ตากาดาจีตุมรวงลุมหัดปราณล้อกรุบเกลือนหลายเตวิอาจเมียนอารมณ์ถาโดยจีกาดาในขนมอุชีนปนตายเนี่ยบังหัดบังเรียนนิเยธาเนี่ยอาจบังไว้กาดาโรบอเนี่ยเตอจีกาหัดปราณดอกเมียนโปรสตเพียบบอมพอดนี่จีโรบีบเพราะฉันบาเนี่ยเกิดทารวดบังเวลกาบันดอกบันดาลกำลังนึ่งตุ่มร้องเซนตีดนี่กาหัดปราณดาลเมียนอังตองสีเตกบัวคือชื่อตุ่มรวงลมหัดปราณเป็ดปรากอดตามุยกวดยังเมียนเปรเมียนมุยจมนูนได้อาจช่วยเอาเนี่ยดอกดองหางบานสรูลกาดาคือเมียนโปรสตเพียบนะในเปลจับดามบังการกำรัดมูลฐานนิกายสามเตียสอดไซเชียมแบะโดงหนึ่งเจียตุ่มร้องนิกายหัดปราณดออจาจีปีเสสำหรับเนี่ยได้มันเถือบเฟอร์สกรรมเพียบปีมูลเมาหรือเนี่ยได้จับอารมณ์ขนงการจับดามดำหน้ากาเทอร์มดาโอสตินจอห์นสันนิเยซานอันโตนิโยกรุบันดอกบันดาเตือคลูนได้เมียนลิขิตบัญเจNCSF ได้เมียนมูลฐานในรัฐติสาหนึ่งเจียเนี่ยกรุบกรองการฝึกหัดเตือคลูนธนเจียดสำหรับกอนไลน์หัดปราณโกลจิมเนี่ยหัดปราณปีประเภทนี้เวียเมียนสาระสำคัญนะขนองการจับดามตุ่มเลือบระบปูเกขนองกอมรัดกันตาเงยสรูลดามใบกาเปียการงระบูให้กาดาคือชีวิตที่ดอลอเอ็กซ์จอขนองกาเฟอร์โดยแน่ยังมันนิยอัมปีกายืดเตได้ควัดไฟพองได้ตัวใบเจียโนอาเจียกุมนายดอกจานิสมาธิเพราะเส้นบาโนเจียโกดาจ้องสบายเจิงได้ลุมหัดปราณบันเติบเมาส์อ่านบันต่อดำใบสไฟหยวลปีโรบีบบ่จุมเฮียนตื่นหมกหนึ่งเฟิกเอากาดาบันเติบระบเนี่ยเจียกาหัดปราณให้เอาไว้บ้านเจียกาดาคือเจียตุ่มรวงนีกาเฟิลุมหัดปราณดอจาอัฐประโยชน์สกปรกนีกาดารูเมียนเจียสกอขนงเชียมดาเมียนสกปรกละอเพราะเปื่อนสอสายเชียมเบะดงเริงเมือมเพื่อเอาประสาลางในกาเมียนโกนนึ่งจานติดกาดาคือชื่อตุ่มรวงในกาเฟิลุมหัดปราณดอจาสำหรับกาเปียจุ่มงื้อได้ปะเปื่อดอสกปรกเพลจัดระบอยเยิงนึ่งเละคันมุ้ยจมนูนเตะโตงนึ่งเบะดงบินวอกเคอร์นิเยกรุบันดอกบันดาเตือคลูนดาเมียนกาบันเจาจิมุยเอเนเวียฟิตเนสในดับลินไอร์แลนด์วิจุมรุนลุมโฮชิมเตกันคูกบานึ่งสำรูนีเรียงกายจุมรุนการุมลีอาหารระบอยเยิงกัดบันทอยอารอมทับบารอมนึ่งสเตรนึ่งกากายลมออารอมตู้เตยระบอยเยิงเวียก็บันทอยสัมเพียรเชียมพองได้กาดาวตรมตา30 นาทีขนมมวยไงอาจเฟอเอาสกปรกเพลจัดประสาลางยังสำคัญรวมเตียงกัดบันทอยโรคสัญญานี่จุมงือบะตักจัดหนึ่งทอบบารอมนึ่งบังการเพียบเสื่อมนี่บายงตามการศึกษาได้บานเจ้งไซในขนม Primary Care Companion to the Journal of Clinical Psychiatry เตะตงหนึ่งห้าดิเพยในจุมงือรำไรดอรับนาเนี่ยจอมนายทำมาปวดโดยเขียจีมุ้ยหนึ่งตุ่มรวงเตียงปีนี่เบะโด่งกำปงดาหรือกำปงรวดเนี่ยกัดบันทอยห้านิเพยนี่จุมงือตักนมไอมโรบอเนี่ยสัมเปียดเชียมขปัวนึ่งโคเลสเตอรอลขปัวขนงอัตราโดยเขียนี่บายงตามการสลายเฉียวได้จบสายขนมปฏิบัติ Arteriosclerosis Thrombosis หนึ่ง Vascular Biology หนึ่งสำหรับเพียบยูอองไวเรื่องการล้างมวยเปื้อนจุ่มเหียนขนมจุ่มเหียนดาประจำไงโรโฮดดอลบุญเปื้อนปรำโรยจุ่มเหียนขนมมวยไงเมียนตุ่มเนตำนงเตยนึ่งห้านิเพยเตียบมาพี่ปรำใบเพียโรยสำหรับการบัดบ้องชีวิตมุนอายุตามตินไหนได้บ้องหายหนึ่ง
American Heart Association 2021 Epidemiology និង Prevention Lifestyle និង Cardiometabolic Health Conference ការរំលឹក 10,000 ជំហានក្នុងមួយថ្ងៃគឺជាគោលដៅធម្មតាប្រសិនបើការដើរគឺជាទម្រង់សកម្មភាពសំខាន់របស់អ្នកការសិក្សារកឃើញថាសកម្មភាពរាងកាយមិនមែនការសម្រកទម្ងន់គឺជាគន្លឹះក្នុងការកាត់បន្ថយហានិភ័យសុខភាពការដើរនិងការសម្រកទម្ងន់ពេលដើរគឺអស្ចារ្យណាស់សម្រាប់ខួរក្បាលនិងរាងកាយរបស់អ្នកហើយពិតជាអាចបង្កើនអាយុវែងនិងធ្វើឲ្យអារម្មណ៍ប្រសើរឡើងការដើរមិនមែនជាប្រភេទលំហាត់ប្រាណដែលមានប្រសិទ្ធភាពបំផុតនោះទេប្រសិនបើអ្នកមានបំណងសម្រកទម្ងន់ Walker និយាយនៅតែវាអាចដើរចេញពី10ផោនប្រសិនបើអ្នកសុខចិត្តអត់ធ្មត់គ្រប់គ្រាន់ដើម្បីដកពួកគេចេញក្នុងរយៈពេល 2-3 ខែដើម្បីសម្រកទម្ងន់យ៉ាងមានប្រសិទ្ធភាពក្នុងមួយថ្ងៃយើងត្រូវមានអានុភាពកាឡូរីនេះមានន័យថាយើងត្រូវរំលាយកាឡូរីច្រើនជាងយើងកំពុងញ៉ាំស្ត្រីនិងបុរសត្រូវបានណែនាំឲ្យញ៉ាំជាមធ្យម 2,000 និង 2,500 កាឡូរីក្នុងមួយថ្ងៃរៀងៗខ្លួនហើយការដើរធម្មតាមិនអាចមានប្រសិទ្ធភាពគ្រប់គ្រាន់ដើម្បីបង្កើតអានុភាពបានទេ Walker និយាយការដើរលឿនក្នុងល្បឿនពី4ទៅ5ម៉ាយល៍ក្នុង1ម៉ោងល្បឿនដែលត្រូវបានបញ្ជាក់ដោយវិទ្យាសាស្ត្រដើម្បីជួយឲ្យអ្នកមានអាយុវែង BTW អាចរំលាយកាឡូរីបានច្រើនក្នុង1ម៉ាយល៍ដោយការរត់ក្នុងល្បឿនយឺត Walker បន្ថែមហើយដោយសារវាពាក់ព័ន្ធនឹងការលោតតិចៗរាងកាយរបស់អ្នកងាយនឹងរបួសតិចជាងមុនដូច្នេះអ្នកអាចប្រកាន់ខ្ជាប់នៅទម្លាប់ដែលមានសុខភាពល្អរបស់អ្នកបានយូរជាងនេះនិងកាន់តែរឹងមាំប៉ុន្តែចាប់តាំងពីអ្នករត់គ្របដណ្ដប់ចម្ងាយកាន់តែច្រើនក្នុងចំនួនពេលវេលាដូចគ្នាហើយការរត់គឺមានតម្រូវការកាន់តែច្រើននៅលើប្រព័ន្ធសរសៃឈាមបេះដូងមានន័យថាវាបង្កើនអត្រាបេះដូងរបស់អ្នកកាន់តែខ្លាំងអ្នករំលាយកាឡូរីកាន់តែច្រើនប្រសិនបើយើងប្រៀបធៀបពី1នាទីទៅ1នាទីឧទាហរណ៍មនុស្សទម្ងន់160ផោនដើរក្នុងល្បឿន 1/2 ម៉ាយល៍ក្នុង1ម៉ោងសម្រាប់1ម៉ោងនឹងរំលាយប្រហែល302កាឡូរីបុគ្គលដូចគ្នាដែលរត់ក្នុងល្បឿន6ម៉ាយល៍ក្នុង1ម៉ោងរយៈពេល20នាទីនឹងរំលាយប្រហែល356កាឡូរីកន្លះម៉ោងអំពីចម្ងាយដូចគ្នាប៉ុន្តែកាឡូរីតិចតួចទៀតដូច្នេះហើយការដើរពិតជារាប់ថាជាលំហាត់ប្រាណហើយថែមទាំងអាចជាអ្វីដែលអ្នកធ្វើដើម្បីឈានដល់កម្រិតនៃការហាត់ប្រាណដែលបានណែនាំរបស់អ្នកក្នុងមួយសប្តាហ៍បន្ថែមលើនេះបន្តិចទៀតជាពិសេសប្រសិនបើអ្នកធ្វើតាមគន្លឹះរបស់យើងនៅខាងមុខដើម្បីធ្វើមាត្រដ្ឋានការហាត់ប្រាណដើររបស់អ្នកហើយធ្វើឲ្យខិតខំអស់ពីសមត្ថភាពនៅពេលអ្នកទទួលបានការសាកល្បងប្រសិនបើការសម្រកទម្ងន់និងសុខភាពល្អបំផុតគឺជាគោលដៅតាមឧត្តមគតិអ្នកនឹងបន្ថែមការហ្វឹកហាត់កម្លាំងរាងកាយសរុប 2-3 ថ្ងៃនិងការលោតសន្ធឹងខ្លះនិងការចាក់លាត់ដំណើរការនៅពេលដែលអ្នកធ្វើជាម្ចាស់នៃលំហាត់ប្រាណដើររបស់អ្នកហើយមានអារម្មណ៍ថាត្រៀមខ្លួនដើម្បីបន្ថែមវាស្វែងយល់បន្ថែមអំពីហេតុអ្វីបានជាការហ្វឹកហ្វឺនកម្លាំងមានសារៈសំខាន់ដូចបេះដូង
ប្រសិនបើអ្នកកំពុងព្យាយាមសម្រកទម្ងន់ឬរក្សាទម្ងន់តើត្រូវដើរប៉ុន្មានក្នុងមួយថ្ងៃអង្គការសុខភាពពិភពលោក The World Health Organization នាយកដ្ឋានសុខភាពនិងសេវាមនុស្សរបស់សហរដ្ឋអាមេរិក The US Department of Health and Human Services និងមហាវិទ្យាល័យវិទ្យាសាស្ត្រកីឡាអាមេរិក The American College of Sports Medicine គ្រប់គ្នាបានណែនាំថាមនុស្សពេញវ័យមានគោលដៅក្នុងកម្រិតមធ្យម150នាទីកម្រិតនិស្សកម្មលំហាត់ប្រាណក្នុងមួយសប្តាហ៍ដើម្បីសុខភាពនិង300នាទីក្នុងមួយសប្តាហ៍សម្រាប់ការសម្រកទម្ងន់ការដើរដោយកម្លាំងមធ្យមនិងជាល្បឿនដ៏លឿនដែលសម្រាប់បុគ្គលភាគច្រើនអ្នកដែលមិនមានរបួសឬជំងឺអាចធ្លាក់ចុះពី3ទៅ4ម៉ាយល៍ក្នុង1ម៉ោងនេះអាចស្មើនឹងល្បឿនដើរពី15ទៅ20នាទីក្នុង1ម៉ាយល៍ Johnson និយាយមជ្ឈមណ្ឌលគ្រប់គ្រងនិងបង្ការជំងឺរបស់សហរដ្ឋអាមេរិក The US Center for Disease Control and Prevention គ្រាន់តែសាកល្បងការសន្ទនាលំហាត់ប្រាណកម្រិតមធ្យមគួរតែឲ្យអ្នកដកដង្ហើមឲ្យបានគ្រប់គ្រាន់ដែលអ្នកអាចនិយាយបានប៉ុន្តែកុំច្រៀងប្រសិនបើ150នាទីស្ដាប់ទៅដូចជាច្រើនសូមចាំថាអ្នកមិនចាំបាច់លោតជើងមុនចូលទៅក្នុងគោលដៅ150នាទីនោះទេចាប់ផ្ដើមពីកន្លែងដែលអ្នកនៅហើយបង្កើនសកម្មភាពរបស់អ្នកបន្តិចម្ដងពីមួយសប្តាហ៍ទៅមួយសប្តាហ៍លោក Steve Stonehouse NASM CPT និយាយគ្រូបណ្ដុះបណ្ដាលផ្ទាល់ខ្លួនដែលមានការបញ្ជាក់និងនាយកផ្នែកអប់រំនៅ Stryde នៅ Orange County រដ្ឋ California រយៈពេល150នាទីក្នុងមួយសប្តាហ៍អាចបែងចែកតាមវិធីផ្សេងៗគ្នាជាច្រើនមនុស្សខ្លះមានបំណងដើរ30នាទី5ថ្ងៃក្នុងមួយសប្តាហ៍អ្នកផ្សេងទៀតហាត់សមក្នុងរយៈពេល10នាទីនៃការដើរច្រើនដងក្នុងមួយថ្ងៃបើសិនបើអ្នកថ្មីថ្មោងក្នុងការដើរអ្វីដែលសំខាន់បំផុតក្នុងការចងចាំគឺថាវាមិនមែនទាំងអស់ឬអ្វីនោះទេ Johnson ផ្ដល់ដំបូន្មានងាយស្រួលចូលទៅក្នុងវាងាយស្រួលដូចសំឡេងដើរអ្នកពិតជាអាចធ្វើវាបានច្រើនលើសលប់អាស្រ័យលើរបៀបអង្គុយស្ងៀមដែលអ្នកបានមុនពេលចាប់ផ្ដើមជាមួយ2ឬ3ថ្ងៃក្នុងមួយសប្តាហ៍ហើយការកសាងរហូតដល់5ថ្ងៃក្នុងមួយសប្តាហ៍ក្នុងរយៈពេល1ខែគឺល្អណាស់នៅពេលដែលអ្នកក្លាយជាអ្នកដើរតាមរដូវកាលប្រសិនបើអ្នកចាប់អារម្មណ៍ក្នុងការចូលទៅក្នុងការរត់យកវិធីសាស្ត្រដូចគ្នានៃការកើនឡើងបន្តិចម្ដង Johnson និយាយវិធីបង្កើនលំហាត់ប្រាណដើររបស់អ្នកដូច្នេះក្នុងចិត្តនេះជារបៀបចាប់ផ្ដើមរបៀបបោះជំហានទៅមុខនិងរបៀបឈានទៅមុខជាយថាហេតុពីការដើរទៅការរត់ប្រសិនបើនោះជាគោលដៅរបស់អ្នកជំហានទី1ដើរក្នុងល្បឿនស្ថិរភាពនិងផាសុកភាពរយៈពេល10នាទីក្នុងមួយលើកដំណើរការរហូតដល់អាចដើរបាន30នាទីក្នុងមួយថ្ងៃតាមល្បឿនដែលអ្នកចង់បានជំហានទី2ដើររយៈពេល30នាទីក្នុងមួយថ្ងៃក្នុងល្បឿនពីមធ្យមទៅលឿនដែលអនុញ្ញាតឲ្យអ្នកនិយាយប៉ុន្តែមិនច្រៀងទេជំហានទី3លាយដីការដើរលើដីចោតធ្វើឲ្យចង្វាក់បេះដូងកើនឡើងឥតឈប់ឈរហើយជាលទ្ធផល
อัตราได้รวมเลียอาหารក្នុងរាងកាយនិងការរំលាយកាឡូរីក៏កើនឡើងផងដែរនេះក៏ប្រឈមនឹងសាច់ដុំរាងកាយខាងក្រោមដើម្បីដើរតួជាការហ្វឹកហាត់បែបធន់ទ្រាំ Walker បន្ថែមនៅពេលដើរនៅលើថ្មឬជម្រាលភ្នំក្រុមសាច់ដុំផ្សេងៗគ្នាភាគច្រើនជាស្នូលនិងរាងកាយខាងក្រោមត្រូវបានធ្វើឲ្យសកម្មដើម្បីបំពេញចលនាទាំងនេះសាច់ដុំជំនួយជួយគ្នាទៅវិញទៅមកធ្វើឲ្យប្រសើរឡើងនៅកម្លាំងនិងការចល័តរបស់យើងនិងធ្វើឲ្យចលនារាងកាយទាបងាយស្រួលអនុវត្តក្នុងជីវិតប្រចាំថ្ងៃ Walker និយាយដូច្នេះសូមកែសម្រួលម៉ាស៊ីនហាត់ប្រាណឬស្វែងរកផ្លូវឡើងភ្នំឬភ្នំមួយចំនួននៅក្នុងសង្កាត់របស់អ្នកជំហានទី4ឡើងជណ្ដើរស្វែងរកឧទ្យានពហុកីឡដ្ឋានឬជញ្ដើរហាត់ប្រាណដែលមានជញ្ដើរហោះហើរជាច្រើនព្យាយាមឡើងលើពូកេរៀងរាល់10នាទីអំឡុងពេលលំហាត់ប្រាណ30នាទីរបស់អ្នកបន្ទាប់មកបន្តឡើងលើពូកេរៀងរាល់5នាទីសម្រាប់ជុំសរុបចំនួន6នេះនឹងបង្កើនកម្រិតនៃកម្លាំងជើងដែលអ្នកបង្កើតតាមរយៈការដើរ Johnson និយាយហើយក៏បង្កើនអត្រាបេះដូងរបស់អ្នកដើម្បីបង្កើនការរំលាយកាឡូរីរបស់អ្នកជំហានទី5សាកល្បងចន្លោះពេលចាប់យកល្បឿន1នាទីបន្ទាប់មកងើបឡើងវិញក្នុងល្បឿនមធ្យមរយៈពេល4នាទីធ្វើម្ដងទៀតនេះ6ជុំដើម្បីបញ្ចប់ការហាត់ប្រាណដើររបស់អ្នកសម្រាប់ថ្ងៃ Stonehouse ណែនាំនៅពេលដែលវាងាយស្រួលព្យាយាមដើរឲ្យលឿន2នាទីបន្ទាប់មកងើបឡើងវិញក្នុងល្បឿនមធ្យមរយៈពេល3នាទីធ្វើម្ដងទៀត6ដងធ្វើមាត្រដ្ឋានរហូតដល់6ឈុត3នាទីលឿន2នាទីល្មមបន្ទាប់មកទៅ6ឈុត4នាទីលឿនមធ្យម1នាទីជាចុងក្រោយដើរលឿន30នាទីជំហានទី6ចាប់យកល្បឿនប្រសិនបើអ្នកចង់សាកល្បងរត់អនុវត្តតាមការវិភាគបែងចែកពី1នាទីទៅ1នាទីដូចគ្នាក្នុងជំហានទី5គ្រាន់តែជាមួយនឹងការរត់សម្រាប់ចន្លោះពេលកាន់តែលឿនងើបឡើងវិញក្នុងល្បឿនដើរពីមធ្យមទៅលឿនសរុបសេចក្តីមកដូចដែលអ្នកឃើញការដើរអាចជាការហាត់ប្រាណស្របច្បាប់និងអាចជំរុញឲ្យមានទម្លាប់មានសុខភាពល្អពិតប្រាកដមិនថាអ្នកនៅជាប់នឹងការដើរទេឬបង្កើនល្បឿនប្រសិនបើអ្នកចង់ប្រកួតប្រជែងលើរាងកាយរបស់អ្នកផងដែរពិចារណាការដើរបែប Nordic វិទ្យាសាស្ត្របង្ហាញថាការដើរជាមួយបង្គោលធ្វើឲ្យ 90% នៃក្រុមសាច់ដុំរបស់អ្នកសកម្មមុនពេលអ្នកចាប់ផ្ដើមឬបង្កើតទម្លាប់ដើររបស់អ្នកសិក្សាពីកំហុសដែលអ្នកកំពុងធ្វើនៅពេលដើរនិងវិធីជួសជុលវាឲ្យមានសុវត្ថិភាពនិងគ្មានរបួសដូច្នេះអ្នកអាចជាសះស្បើយឡើងវិញនៅថ្ងៃស្អែក